សូមគោរពជម្រាបសួរដល់បងប្អូនប្រិយមិត្តជាទីមេត្រីស្វាគមន៍មកកាន់ការផ្សាយនៃកម្មវិធីជ្រុងមួយនៃដំណឹងណាពេលនេះខ្ញុំបាទឡៃវលីសូមលើកយកការបង្ការនៃជំងឺ COVID-19 ទាំងអស់គ្នាក្នុងនោះផងដែរថ្ងៃនេះខ្ញុំបាទក៏អញ្ជើញលោកមេតសំអូនដែលជាអ្នកតំណាងនៃកម្មវិធីសប្បុរសធម៌ដែលមានឈ្មោះថាសក្តិសង្ឃឹមដើម្បីធ្វើបទបង្ហាញក៏ដូចជាបទសម្ភាសជាមួយលោកមេតសំអូនដើម្បីបង្ហាញជូនទៅដល់ទស្សនិកជនក៏ដូចជាប្រិយមិត្តពុកម៉ែបងប្អូនជ្រាបពីព័ត៌មាននេះផងដែរកុំឲ្យខាត់ពេលយូរខ្ញុំបាទសូមជួបលោកមេតំអូនតែម្ដងបាទជំរាបសួរបាទជំរាបសួរបងបាទបងអូនតកតងនឹងកម្មវិធីបងអូននៅសັບកម្មវិធីសប្បុរសធម៌ដែលមានឈ្មោះថាក្តីសង្ឃឹមលើកមុនយើងបានជួបគ្នាម្សិលហើយថាបងអូននៅថ្ងៃទី28នេះបងអូនមានកម្រងចុះទៅសាលាស្រែកិនដែលនៅក្នុងខេត្តកំពង់ស្ពឺតើកម្មវិធីរបស់បងវិវត្តទៅដល់ណាហើយបាទបងជាមួយគ្នានេះដែរខ្ញុំក៏សូមអរគុណបងផ្ទាល់ដែលផ្ដល់ពេលវេលាមានតម្លៃមកជួបកិច្ចសម្ភារខ្ញុំជាលើកទី2ហើយសម្រាប់កិច្ចសម្ភារមួយនេះបាទហើយសម្រាប់កម្មវិធីយើងព្រោះដោយសារយើងនឹងធ្វើការចុះទៅនឹងថ្ងៃទី28ព្រោះដោយសារបច្ចុប្បន្នហ្នឹងគឺយើងប្រឈមទៅនឹងបញ្ហាកូវីដដែលកំពុងតែរាតត្បាតមិនធំតែប្រទេសខ្មែរយើងឯងវាទូទាំងពិភពលោកហើយមួយវិញទៀតខាងលោកគ្រូដែលគាត់នៅទីនោះផ្ទាល់បងប្អូនដែលសាឡើងសម្ដេចក៏ដូចជាក្រសួងសុខាភិបាលគាត់បានបិទទៅលើសាលាអូបានប្រកាសបានប្រកាសបានអញ្ចឹងគឺគាត់មានសមាគមមានសមាគមរយៈពេលខ្លីបាទនៅអំឡុងពេលដែលកូវីដហ្នឹងកំពុងតែរាតត្បាតបាទដល់អញ្ចឹងហើយគឺវាជាផលវិបាកមួយសម្រាប់គាត់ហើយគាត់ក៏បានសំណូមពរមកខាងកម្មវិធីក្តីសង្ឃឹមរបស់បងប្អូនផ្ទាល់ហ្នឹងគាត់ថាបងអីសុំជួយពាជ្ញាពេលព្រោះតាត្រូវវាកំពុងតែរាតត្បាតខាងគាត់ក៏ខ្លាញ់ជំងឺនឹងដូចគ្នាមិនតែខាងគាត់គឺខាងយើងក៏ពិបាកសុំលើកថ្ងៃតែបាទសុំលើកថ្ងៃព្រោះដោយសារយើងនៅតែធ្វើទៅប៉ុន្តែរងនៅតែចុះដដែលនៅតែចុះដដែលប៉ុន្តែរងចាំពេលវេលាដែលថាកូវីដហ្នឹងវាស្ងប់ស្ងាត់អញ្ចឹងយើងនឹងធ្វើការចុះទៅដើម្បីជួយពួកគាត់ប៉ុន្តែទន្ទឹមនឹងនេះយើងក៏បានសហការជាមួយនឹងក្រុមការងារបងពួកហើយជាបងដឹងហីពួកយើងកំពុងតែរៀបចំថ្ងៃនេះផ្ទាល់យើងកំពុងតែរៀបចំដូចជាសំភារៈម៉ាស់ជែលអីណាបងចុះចែកអើយបងប្អូនប្រជាពលរដ្ឋដែលគាត់និយាយរួមទៅគាត់អត់មាននៅសមត្ថភាពទិញក្នុងជាជែលជាអកលសម្រាប់ប្រើប្រាស់អញ្ចឹងណាព្រោះយើងដឹងបច្ចុប្បន្នគឺសម្រាប់ម៉ាស់មួយវាថ្លៃវាថាវាអាចថាស្មើនឹងអង្គរ1គីឡូវាឡើងអ្នកខ្លះលក់ដល់1ដុល្លារអីហ៎ម៉ាស់1ដុល្លារ1ដុល្លារតាមជាក់ស្ដែងប៉ុន្តែអានឹងសម្រាប់ព័ត៌មានបន្តខ្ញុំគិតថាបងដឹងជាងខ្ញុំទៀតឥឡូវបងសូមជួយបកស្រាយតទៅនឹងការចុះចែកនេះផ្ទាល់តែម្ដងដោយសារប្អូនលើកថ្ងៃអញ្ចឹងប្អូនបានធ្វើសំណើមកដល់កម្មវិធីផងបងក្រុមការងារបងសូមឲ្យបងជួយក្នុងការរៀបចំកម្មវិធីមួយដើម្បីចូលរួមទប់ស្កាត់បង្ការបងប្អូននៅជំងឺកូវីដនៅប្រទេសកម្ពុជាយើងនេះបាទបងតឡែកបើតាមបងដឹងព័ត៌មានដែលចេញផ្សាយនៅថ្ងៃទី28ខែមីនានេះក្នុងប្រទេសកម្ពុជាយើងអ្នកដែលបានឆ្លងជំងឺកូវីដ19នេះមានរហូតទៅដល់ពី102ករណីទៅហើយ102ករណីស្មើនឹង102អ្នកបងនោះបាទ102ករណីសម្រាប់នៅក្នុងថ្ងៃនេះតែម្ដងថ្ងៃទី28ខែមីនានេះក៏ប៉ុន្តែក្នុងនោះផងដែរក្រសួងបានប្រកាសថាមានអ្នកជាសះស្បើយចំនួន13អ្នកដែរ13អ្នកនៅក្នុង102ករណីវាបើតាមគិតទៅវាជារឿងមួយដែលអស្ចារ្យព្រោះដោយសារប្រទេសខ្មែរយើងបើគិតទៅវាជាប្រទេសមួយដែលតូចហ៎បងវាតូចហើយទៅលើទៅធនធានយើងអាចនិយាយថាអីសម្ភារៈនិយមក៏ដូចជាមានន័យថាទៅលើប្រកាស
ក៏ដូចជាជីវភាពវិញមិនសូវធូរធារប៉ុន្តែសម្រាប់អាការៈព្យាបាលក៏លើសុខាភិបាលហ្នឹងវាពិតជានិយាយទៅវាមិនអាចថាមិនគួរឲ្យជឿណាបងព្រោះដោយសារលើពិភពលោកប្រទេសមួយចំនួនដែលយើងឃើញជាក់ស្ដែងនៅតិន្ន័យវាថាស្លាប់សឹងរាល់តែថ្ងៃកើនឡើងហើយស្លាប់ទៀតបងប៉ុន្តែសម្រាប់ខ្មែរយើងដូចជាអត់ទាន់មានទេណាបងនេះមកពីការកាត់ខំដល់របស់រដ្ឋាភិបាលក៏ដូចជាខាងក្រសួងសុខាភិបាលនិងអស់លោកលោកគ្រូអ្នកគ្រូពេទ្យទាំងអស់ដែលបានចូលរួមយ៉ាងស្រាក់ស្រាំក្នុងនោះផងដែរក៏បានចូលរួមប្រជាពលរដ្ឋក៏ចូលរួមទប់ស្កាត់នៃជំងឺនេះដែរដោយពួកគាត់មានជែលលាងដៃបន្តខ្លួនតាមក្រមគរសាក៏ដូចបងឃើញពេលធ្វើដំណើរទៅក៏ដូចមានអ្នកខ្លះគាត់មានម៉ាស់មានអីដើម្បីការពារខ្លួនណាដូច្នេះអានេះវាជាចំណុចមួយដើម្បីបង្ការទាំងអស់គ្នាណាដូច្នេះបានកម្មវិធីបងជាមួយកម្មវិធីដែរជាមួយក្រុមការងារបងហ្នឹងដើម្បីរៀបចំកម្មវិធីមួយគឺកម្មវិធីចែកម៉ាស់និងជែលលាងដៃដោយអត់កាត់ថ្លៃដែលរៀបចំនៅថ្ងៃស្អែកថ្ងៃទី29ខែមីនាឆ្នាំ2020នេះតែម្ដងនៅទីតាំងក្រុងតាខ្មៅយើងរើសក្រុងតាខ្មៅមកយើងរើសក្រុងតាខ្មៅជាដំណាក់កាលទី1បាទបងហើយមើលទៅបើតាមបងអូនជាអ្នកកម្មវិធីអាចនឹងមាននៅលើកទី2លើកទី3ទេក្នុងកម្មវិធីចែកម៉ាស់ក៏ដូចជាចែកជែលលាងដៃដល់បងប្អូនជាប្រវត្តិយើងក្នុងការបង្ការការពារជំងឺ COVID-19 នេះបាទបងអើយចំណុចមួយនេះវាជារឿងសំខាន់ព្រោះដោយសារចែកឥឡូវជំងឺកូវីដ-19វាកំពុងតែរាតត្បាតហើយបើសិនជាក្នុងករណីវានៅតែរាតត្បាតបន្តការរាតត្បាតបើសិនជាវាអត់ដាច់អញ្ចឹងណាបងយើងនឹងព្យាយាមមានន័យថាព្យាយាមផ្សព្វផ្សាយក៏ដូចជាសនំពរដល់សប្បុរសជនមួយចំនួនដែលតែងតែគាំទ្រក្នុងកម្មវិធីសប្បុរសធម៌បាទគាត់តែងតែឧបត្ថម្ភមិនធម្មតាជាថាវិការឬក៏ជាបើសិនជាគាត់អាចមានលទ្ធភាពធ្វើជាជែលជាម៉ាស់មកហើយគាត់ក៏អាចមានចង់និយាយថាមានពេលវេលាចុះចូលរួមមកសកម្មភាពមួយយើងផ្ទាល់តែម្ដងដើម្បីឃើញអញ្ចឹងណាព្រោះដោយសារនិយាយរួមទៅសម្រាប់បងប្អូនខ្លះក៏គាត់អត់មានលទ្ធភាពក្នុងការទិញទៅលើអាសម្ភារៈអញ្ចឹងវាអាចគិតថាវាមានតម្លៃថ្លៃបាទវាឡើងហើយគប់សំជាមួយគ្នានេះដែរព្រោះដោយសារខ្ញុំឃើញជាក់ស្ដែងនៅស្រុកខ្មែរយើងវាអត់ទាន់មានថាដូចជារោងចក្រណាដើម្បីផលិតម៉ាស់ខ្លួនឯងអញ្ចឹងណាបងវារឿងជារឿងមួយដែលពិបាកដល់អញ្ចឹងឧទាហរណ៍ថាម៉ាស់ចូលមកថ្លៃគេក្លុកឡើងតម្លៃដែលគេចង់បានអញ្ចឹងព្រោះដោយសារយើងវាអត់មានវត្ថុធាតុដើមវាពិបាកមែនទែនអញ្ចឹងហើយក៏ខាងប្អូនហើយនិងខាងបងក៏ខាងប្អូនធ្វើជាសនំពើដើម្បីស្នើសុំសហការមួយបងជួយរៀបចំនៅកម្មវិធីចែកម៉ាស់ក៏ដូចជាជែលនៅថ្ងៃស្អែកនេះផ្ទាល់តែម្ដងបងប្អូនអាចជម្រាបពីទីតាំងនេះបានទេស្អែកយើងអាចនៅក្រុងតាខ្មៅតែនៅម្ដុំណាបងណែប្រាប់បានដល់បងប្អូនទស្សនិកជនយើងឲ្យបានដឹងដើម្បីលោកត្រៀមក្នុងការទៅយកជែលយកមកប្រើដើម្បីបង្ការជំងឺអស់នេះបាទបងអើយសម្រាប់ថ្ងៃស្អែកនេះគឺយើងចុះចែកផ្ទាល់នៅផ្លូវជាតិលេខ21ដែលនិយាយទៅចេញមកពីរង្វង់មូលតាខ្មៅជិះមុខកាត់សាលាហ៊ុនសែនតាខ្មៅគឺមានស្តុបមួយបងគេហៅស្តុបហ្នឹងគឺភាគច្រើនគេហៅស្តុបព្រែកសំរោងតែយើងដឹងថាស្តុបហ្នឹងគឺវាមានផ្លូវបែកជា4បែកជា4ហើយនៅផ្លូវបែកជា4ហ្នឹងផ្លូវមួយដែលឆ្ពោះទៅកាន់អើយមានន័យថាស្ពានឆ្លងទន្លេមួយណាបងគឺមានអាគារកាកបាទក្រហមអញ្ចឹងយើងគឺបោះទីតាំងនៅមុខអាគារកាកបាទក្រហមផ្ទាល់តែម្ដងដែលនៅជិតស្តុបនេះផ្ទាល់តែម្ដងដើម្បីងាយស្រួលក្នុងបងប្អូនប្រជាពលរដ្ឋដែលគាត់ជិះម្ដងគាត់ឈប់ស្តុបគាត់ឃើញសកម្មភាពយើងធ្វើសកម្មភាពចុះចែកអញ្ចឹងគាត់អាចចុះទៅដើម្បីទទួលយកម៉ាស់ក៏ដូចជាជែលសម្រាប់គាត់យកទៅប្រើប្រាស់ជាប្រចាំថ្ងៃអញ្ចឹងណាបងបាទការគេ
បងប្អូនគិតថាការចែកម៉ាស់និងចែកលៀងដៃនៅក្រុងទឹកខ្មៅយើងនេះអាចនឹងប្រព្រឹត្តទៅវេលាមកប្រមាណដែរបងអើយសម្រាប់កម្មវិធីនេះផ្ទាល់តែម្ដងពោធិសាឥឡូវក្រុមការងារយើងកំពុងតែពមៀងយើងគិតថានឹងចោះចែកពេលព្រឹកប៉ុន្តែសកម្មភាពនេះគឺយើងព្យាយាមធ្វើឲ្យតាន់ពេលវេលាអញ្ចឹងប្រហែលជាម៉ោង2រសៀលគឺយើងចាប់ផ្ដើមពោធិសាអាកាសធាតុវារៀងក្តៅដែរបងតែអញ្ចឹងយើងចោះចែកគឺ2រសៀលហ្នឹងដើម្បីងាយស្រួលដល់បងប្អូនវិជាពលរដ្ឋគាត់បានចោះមកយកជែលយកមកហើយនឹងយើងមានការណែនាំពីរបៀបប្រើប្រាស់មកក៏ដូចជាជែលនៃវិធីបកាមួយចំនួនពួកយើងក៏បានរៀបចំអស់ហើយបងសម្រាប់ឧទាហរណ៍ថាវិធីសាស្ត្របែបម៉េចដើម្បីជៀសឲ្យឆ្ងាយពីជំងឺកូវីដ-19ហើយយើងត្រូវលាងដៃជាមួយសាប៊ូឬក៏ជែលម៉េចៗរបៀបពាក់ម៉ាស់ម៉េចៗគឺក្រុមការងារយើងគឺបានរៀបចំជាស្រេចបាច់អស់ហើយអញ្ចឹងសម្រាប់ថ្ងៃស្អែកផ្ទាល់តែម្ដងគឺយើងទៅដល់គឺយើងចុកចែកផ្ទាល់តែម្ដងបងចង់ដឹងថាកម្មវិធីប្អូនតាក់ទងការចោះចែកម៉ាស់ក៏ដូចជាជែលលៀងដៃនេះតើមានសប្បុរសជនណាដែលគាត់បានជួយចូលរួមជាចំណែកដើម្បីការការពារបងប្អូនក្នុងការបង្ការជំងឺនេះនៅបាទបងអើយចំណុចនេះវាពិតជាសំខាន់ណាស់ព្រោះដោយសារគោលបំណងតំបងនេះគឺវាជាកញ្ចប់ដែលយើងចាប់ផ្ដើមវាអាចនិយាយថាជារយៈពេលមួយដែលខ្លីអញ្ចឹងហើយយើងក៏អត់ទាន់មានជំនួយណានេះធំតាមមានតែប្រមាណអ្នកពលរដ្ឋយើងអត់ទាន់បានផ្សព្វផ្សាយដើម្បីឲ្យទៅលំទៅលាញហើយនេះគឺជាដំណាក់កាលទី1ដែលយើងធ្វើឡើងអញ្ចឹងយើងសង្ឃឹមថាក្នុងដំណាក់កាលទី2បងប្អូនសប្បុរសក៏ដូចជាអ្នកដែលចង់បរិច្ចាគជាឬក៏ជាយាយហុំទៅអ្វីដែលអាចថាទប់ស្កាត់នៅជំងឺកូវីដ-19បានគឺយើងរីករាយនឹងទទួលទាំងអស់ប៉ុន្តែសម្រាប់កម្មវិធីលើកទី1នេះយើងក៏សូមអរគុណទៅដល់ក្រុមហ៊ុនអើយLai Li Hock Investment ដែលគាត់បានបរិច្ចាគជែលសម្រាប់អើយចែកទៅដល់បងប្អូនប្រជាពលរដ្ឋដែលខ្វះខាតហ្នឹងចំនួន300ជែលហ៎បង300ដងវាអាចហ្នឹងហើយ300ដងហើយមួយវិញទៀតក៏សូមអរគុណទៅដល់បងប្រុសកឹមសានដែលគាត់និយាយរួមគាត់ថាយើងផុស Facebook អញ្ចឹងទៅគឺគាត់បានឧបត្ថម្ភជាថវិកាចំនួន5ដុល្លារមកដល់អង្គភាពសម្រាប់យើងទិញម៉ាស់ក៏ដូចជាជែលអញ្ចឹងបន្ថែមវាអាចថាបានមួយចំនួនវាមិនច្រើនប៉ុន្តែវាជាទឹកចិត្តរបស់គាត់ក៏សូមអរគុណដល់បងប្រុសផងដែរបាទអរគុណច្រើនបងអូនសំអូនដែលបានបកស្រាយក៏ដូចជាលើកយកធានបត្រតកតូននឹងការបង្ការក៏ដូចជាកម្មវិធីរបស់បងអូនដែលគម្រោងនៅថ្ងៃស្អែកចោះចែកម៉ាស់និងជែលដោយឥតគិតថ្លៃនៅក្រុងតាក្មៅនៅទល់មុខកាកបាទក្រហមកាកបាទក្រហមបាទក្បែរស្តុកប្រេកសម្រោងផ្ទាល់តែម្ដងបាទផ្ទាល់តែម្ដងអញ្ចឹងសង្ឃឹមថាបងប្អូនប្រិមិត្តក៏ដូចជាលោកជីតាដែលធ្វើដំណើរជីកាត់តាមនឹងអញ្ជើញចូលទៅយោម៉ាស់ក៏ដូចជាជែលសម្រាប់ការពារបង្ការនៅជំងឺ COVID-19 នេះព្រោះមានសប្បុរសជនយើងជាច្រើនគាត់នឹងជួយទៅលើការងារបងប្អូនតែគាត់ថាពេលនេះមានតាមតាដូចបងឬមាន2នាក់មានតាម2នាក់ពុទ្ធិសាទី1គឺវាជាពេលវេលាខ្លីមែនតើក្នុងការបជាទិញម៉ាស់ពុទ្ធិសាយើងត្រូវរៀបចំយូរឲ្យបងប៉ុន្តែក្នុងការបជាទិញម៉ាស់ដើម្បីចែកជូនបងប្អូនហ្នឹងគឺយើងពិបាកក្នុងការរកពិភពដើមមានន័យថាពិបាកបជាទិញបងវាស្ទុកអស់ទិញអស់ទិញអញ្ចឹងយើងបជាពេលម្ដងថ្ងៃនេះអញ្ចឹងហើយហើយអ្វីដែលមួយវិញទៀតនោះគឺយើងអត់មាននៅការផ្សព្វផ្សាយដើម្បីទលំទលាយហើយសម្រាប់បងប្អូនម្នាក់ម្នាក់គឺនិយាយទៅគឺឥឡូវគាត់ខ្វល់ហើយគាត់គិតច្រើនទៅលើអាកូវីដ-19ខ្លាំងអញ្ចឹងគឺគាត់អត់សូវបានតាមដានរាល់សកម្មភាពរបស់យើងណាអញ្ចឹងមិនអ្វីដែលពិសេសក្នុងអំឡុងពេលនេះខ្ញុំមានតែទទូចសូមដល់សប្បុរសជនដែលគាត់តែងតែជួយឧបត្ថម្ភក្នុងកម្មវិធីសប្បុរសធម៌ក៏ដូចជាកម្មវិធី Can នេះផ្ទាល់ KMC នេះផ្ទាល់តែម្ដង
សូមឲ្យគាត់ជួយទៅតាមលទ្ធភាពដែលគាត់អាចជួយបានសម្រាប់បងប្អូនដែលមានន័យថាមានធនធានទូធាអញ្ចឹងណាបងជាម៉ាក់ដីបាទជាម៉ាក់ដីជាទឹកជាចែកដីឬជាថវិកាក្តីបាទបងទៅតាមអ្វីដែលគាត់អាចធ្វើបានបាទអញ្ចឹងក៏សង្ឃឹមដល់បងប្អូនសប្បុរសធម៌យើងសង្ឃឹមថានឹងជួយដល់ឧបត្ថម្ភដល់កម្មវិធីរបស់បងប្អូនដែលបងប្អូននឹងរៀបចំមិនត្រឹមមិនមែនតាមមួយលើកទេណានឹងអាចមានសប្តាហ៍ក្រោយឬក៏សប្តាហ៍ក្រោយទៀតដែលអាចធ្វើទៅបានដែលមានការចូលរួមពីសំណាក់បងប្អូនសប្បុរសធម៌យើងណាហើយជាចុងក្រោយនេះតើបងប្អូនមានអ្វីត្រូវថ្លែងអំណរគុណដល់បងប្អូនពុកម៉ែយើងក៏ដូចជាអ្នកឧបត្ថម្ភអ្វីទៀតទេអូបាទហើយជាចុងក្រោយសម្រាប់ខ្ញុំដែលតំណាងឲ្យកម្មវិធីសប្បុរសធម៌តែម្ដងក៏សូមអើយអំពាវនាវក៏ដូចជាអរគុណដល់បងប្អូនដែលគាត់បានបរិច្ចាគដូចជាចែកហើយសម្រាប់បងស្រីផ្ទាល់ដែលតំណាងឲ្យក្រុមហ៊ុន Rehok Investment គាត់បានបរិច្ចាគជាចែកចំនួន300ដបហើយនឹងបងប្រុសនេះផ្ទាល់តែម្ដងហើយក៏សូមអំពាវនាវដល់សប្បុរសជនដែលគាត់មានចិត្តសប្បុរសជួយឧបត្ថម្ភព្រោះដោយសារយើងត្រូវតែមានកម្មវិធីបន្តទៀតដើម្បីចុះចែកទៅតាមតំបន់ផ្សេងគ្នាដែលគាត់អត់មានលទ្ធភាពក្នុងការបញ្ជាទិញមកក៏ដូចជាចែកនឹងផ្ទាល់តែម្ដងបងបាទអញ្ចឹងហើយគឺមានតែការទទូចសូមដល់បងប្អូនដែលគាត់មានចិត្តសប្បុរសហើយមួយវិញទៀតខ្ញុំសូមបញ្ជាក់ចុងក្រោយតិចព្រោះដោយសារកម្មវិធីយើងនឹងគឺយើងនឹងចុះទៅចែកផ្ទាល់ស្អែកនៅម៉ោង2នេះផ្ទាល់តែម្ដងបាទបាទអរគុណច្រើនបងប្អូនហើយជាចុងក្រោយនេះតើបងអូនមានសំណូមពរអ្វីក៏ដូចជាការថ្លែងអំណរគុណដល់សប្បុរសជនដែលលោកតែងតែគាំទ្រដល់កម្មវិធីរបស់បងអូនដែរឬទេបាទបងឲ្យពិតជាមានជាចុងក្រោយនេះបងអូនក៏សូមថ្លែងអំណរគុណដល់អើយ KM Asia ជាពិសេសអើយសម្រាប់សប្បុរសជនដែលគាត់តែងតែឧបត្ថម្ភទៅលើកម្មវិធីសប្បុរសធម៌ហើយអ្វីដែលពិសេសគឺកិច្ចចប់ថាវិការដែលគាត់បានអើយឧបត្ថម្ភទៅលើកម្មវិធីសប្បុរសធម៌ហ្នឹងគឺយើងអាចថាយកថាវិការមួយចំនួនដើម្បីបញ្ជាទិញមកអញ្ចឹងគឺសូមអរគុណគាត់ខ្លាំងមែនទែនព្រោះដោយសារឥឡូវវាគឺជាពេលវេលាមួយដែលយើងត្រូវចាយលុយនឹងបន្តិចបន្តួចដើម្បីជួយដល់បងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងតែខ្វះខាតហើយនឹងទន្ទឹងមានន័យថាគាត់អាចថាទន្ទឹងរង់ចាំនៅជំនួយមានន័យថាមិនយើងមានជំនួយទៅជួយគាត់ទាំងដល់ឡើងយើងជួយជាសម្ភារៈដើម្បីគាត់មានន័យថាជៀសឲ្យឆ្ងាយពីជំងឺកូវីដ-19អាចថាការពារអញ្ចឹងណាបងបាទចូលរួមការពារទាំងអស់គ្នាហើយយើងសង្ឃឹមថាប្រជាពលរដ្ឋយើងនឹងអាចយកឈ្នះជំងឺកូវីដ-19នេះបានបងអស់គ្នាអរគុណច្រើនបងបាទបងអរគុណច្រើនហើយអរគុណច្រើនទស្សនិកជនដែលបានកំពុងតាមដាននៅកម្មវិធីជ្រុងមួយនៃដំណឹងរបស់ Cambodia របស់យើងអរគុណបងដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងចែងចូលរួមក្នុងការធ្វើបទសម្ភាសន៍ក្នុងកម្មវិធីជ្រុងមួយនៃដំណឹងរបស់កម្មវិធី Cambodia របស់យើងហើយក៏សង្ឃឹមថាពុកម៉ែបងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់នឹងចូលរួមបង្ការទាំងអស់គ្នាដើម្បីកុំឲ្យកម្ពុជាយើងមានជំងឺកូវីដបញ្ឈប់ទាំងអស់គ្នាបាទបងថ្ងៃនេះថ្ងៃស្អែកមានន័យថាកាត់បន្ថយអាការរាតត្បាតរបស់កូវីដទាំងអស់គ្នាអរគុណបងប្អូនដែលបានចំណាយពេលដ៏មានតម្លៃក្នុងការចូលរួមធ្វើបទសម្ភាសន៍ក្នុងកម្មវិធីរបស់បងក្នុងថ្ងៃនេះយើងរួមគ្នាប្រឆាំងជំងឺកូវីដ19តាមប្រកាសរបស់ក្រសួងសុខាភិបាលដាក់ពេលនេះខ្ញុំបាទឡាយផលីខ្ញុំបាទមេសំអូនសូមអរគុណសូមគោរពលា